មេអំបៅបងប្អូនចិត្តពេញរូបពេញរាងហើយរាងគេពិតជាស្រស់ស្អាតមែនទែនបងប្អូនហើយបារបស់វាណាសិតតាពូជល្អល្អឈ្នះ7 8ដងហើយបងប្អូនហើយចិត្តល្មមហើយចិត្តចិត្តល្មមហើយបងប្អូននេះរូបរាងពិតជាស្រស់ស្អាតមែនទែនហើយគីឡូនេះក៏មិនសូវធំប្រហែលដែរបងប្អូនគីឡូនេះអាច20 20ស្ដើងអាច23 24នេះបងប្អូនព្រោះបាវាក៏ទម្រង់ប៉ុណ្ណឹងដែរអញ្ចឹងណាហើយស្អាតស្រស់ស្អាតមែនទែនមេអំបៅមេអំបៅស្អាតបងប្អូននេះបងប្អូនហើយស្អាតមែនទែនទ្រូងដៃស្អាតណាពិតជាស្អាតមើលបងប្អូនមើលនេះមើលពិតជាលយណាបាទនិយាយរួមពូជស្អាតមេអំបៅមេអំបៅសុទ្ធបងប្អូននេះអឺពួកផ្លែតិចតិចអីបងប្អូនហើយឥឡូវហ្នឹងវាបាន1គីឡូ7ខាំហើយអញ្ចឹងវាចិត្តពេញរូបពេញរាងដែរហើយចាប់ដើមពួកផ្លែហើយរាងស្អាតមែនទេបងប្អូននេះឬរាងមេអំបៅបងប្អូននេះហើយសកាក៏ល្អដែរនិយាយរួមលយតែម្ដងបងប្អូនហើយចាប់ដើមពួកផ្លែតិចតិចនេះបងប្អូនអាច3ខែដល់4ខែទៀតអាចល្មមជុលបងប្អូនហើយពូជរបស់វាបងប្អូនវាហ្នឹងក៏ខ្ញុំបានបង្ហោះនៅក្នុង page របស់ខ្ញុំដែរនិយាយរួមមកអេមែនទែនបងប្អូន លយបងប្អូនលយនិយាយរួមស្អាតប្រសេលាស់ពូជសេលាស់បងប្អូនរូបរាងលយអេមស្រស់ស្អាតណាស់បងប្អូនស្រស់ស្អាតណាស់រាងបងប្អូនមើលរាងពិតជាលយមែនទែនរាងស្អាតនិយាយរួមស្អាតតែម្ដងបងប្អូនស្អាតអត់ខ្ចោះតែម្ដង បងប្អូនត្រូវការចង់ដាក់កំងអីក៏អាចកំងបានដែរប៉ុន្តែអឺវាអត់តាន់ពេញរូបពេញរាងបងប្អូនចាំពេញរូបពេញរាងអញ្ចឹងណាពេញរូបពេញរាងមកយើងឃើញថាស្រស់ស្អាតមែនទែនបងប្អូនបងប្អូនពូជរបស់វានិយាយរួមបាបងវាហ្នឹងណាអ្នកដែលប្រយុទ្ធវា7ដងកុំមានជីវិតទៅវិញតែមួយទេស្អាត និយាយរួមអេមបងវាក៏រូបរាងដែរហើយបងប្អូនមើលអូសក្រោមក្រោម page ខ្ញុំនឹងឃើញហើយបងវាមេអំបៅយ៉ាងដូចគ្នាបងប្អូនហើយរៀងវាក៏អត់ខុសបងវាដែរនិយាយរួមអត់ខុសទេបងប្អូនអត់ខុសបងវាជាដាច់ខាតដូចគ្មានបេះដាក់តែម្ដងបងប្អូនដូចគ្នាតែម្ដងណាអត់មានខុសបន្តិចទេបងប្អូនអាចអូសទៅខាងក្រៅបានមើលអាបងវាគីឡូបងវាហ្នឹងគីឡូ24ស្ដើងបងប្អូនហើយរៀងរបស់វានេះក៏គីឡូប្រហែលប្រហែលនឹងដែរអត់លើខ្វះគ្នាទេបងប្អូនសកាស្អាតដែរបងប្អូនឃើញឃើញបងប្អូនឃើញសកាអេមែនតើ